បែកគ្នាប្រហែលថ្ងៃចេញចូលចេញចូលខេត្តរហូតខ្ញុំប្រហែលថ្ងៃហ្នឹងខេត្តរហូតទៅខេត្តរហូតបងប្អូនទាំងអស់គ្នាឃើញខ្ញុំផុសរូបដឹងហើយណាថាខ្ញុំទៅខេត្តហើយមង្គលបាទសួស្តី Hello បាទ Hello សួស្តីសួស្តីរៀបការថ្ងៃណា idol ចុះមករៀបការទៀតណាចូលម្ដងសួររឿងរៀបការហ្មងបងប្រុសខ្ញុំសូមសួរមួយតារាល់ថ្ងៃបងធ្វើការអ្វីខ្លះសុំអូធ្វើការច្រើនណាស់ខ្ញុំធ្វើការច្រើនណាស់តែមិនដឹងអីអីគេខ្លះឲ្យច្រើនពេកសួរលោកអុកញ៉ាការជាមួយអឺឲ្យត live ដល់បងប្អូនសួររឿងរៀបការរហូតអរគុណពូមង្គលយកមិញចេះតែណាសេតអត់បានអត់មានអ្នកអត់មានទៅលួងគាត់ទេអី ចាសេតរឿងអីគាត់មិនបានប្រាប់បងប្អូនអត់ថាគាត់សេតរឿងអីតាណាយំយប់មិញជុំចាយយំយំរឿងអីគេចាយយំរឿងអីគេបងប្អូនចាតាណានឹកពូមង្គលគ្រប់ដង្ហើមចេញចូលអូយមិនចឹងចាយប្រាប់មែនមិនអត់ដឹងចាយប្រាប់មែនពូមង្គលឡាញ់ចាយតាណាបែបស្នេហាអត់អត់ឆ្លើយទេទុកឲ្យតាមដានសិនបងនឹងបងតាណា idol ខ្ញុំអរគុណអូនរៀបការហ្នឹងហើយ ចាំសំលុយគ្រប់សិនអត់តន់លុយអត់តន់គ្រប់លុយអត់តន់គ្រប់អូយណាគេសួរអញ្ចឹងទេពូអង្គត់ដែរញ៉ែគ្នាពីអ្នកចាយតាណាអត់ណាគេសួរអញ្ចឹងសួស្តីលោកពូហូបបាយនៅពូញ៉ាំហើយក្មួយពូទៅញ៉ាំហើយមុននឹងប្រហែលជាកន្លះម៉ោងយ៉ាងហ្នឹងញ៉ាំមន់ទ្រុងមន់ទ្រុងមន់ជាមួយនឹងពងមន់ពងមន់ហើយឥឡូវនេះត្រៀមទៅហាត់ប្រានបងថ្ងៃមុនឃើញបងនៅកំពង់សោមតែអត់អូនអត់ហ៊ានហៅបងអូថ្ងៃណាថ្ងៃណា ឃើញពីកាលឃើញពីកាលឃើញនៅកំពង់សោមពីកាលស្ដីពូសុខសប្បាយអត់បាទពូសុខសប្បាយទេមិនពិតទេមិនពិតរឿងអីគេមិនពិតរឿងអីគេការលឿនលឿនទៅពូឲ្យអ្នកពូកែទៅឆាប់ឈួតអឺអឺគាត់អាហ្នឹងតាមការគិតរបស់គាត់ទៅយើងកុំបង្ខិតបង្ខំគាត់អីតាមការគិតហ្នឹងគាត់គិតថាធ្វើយ៉ាងម៉េចទៅសមឲ្យគាត់គិតអញ្ចឹងទៅរៀបការហៅ fan fan ហ្នឹងហើយអូដឹងទៅហៅហើយ fan fan តើអត់មកដឹងទៅវាយដល់ផ្ទះហ្មងសួស្តីក្មួយស្អាតអរគុណចង់ឃើញ idol live ជាមួយនឹងចាយនិរតទៀតអត់មានការងារត្រូវនេះអូនអត់មានការងារត្រូវគ្នាហើយដល់សិនបើសិនជាមានការងារចំគ្នាឬក៏និយាយតម្លៃទាំងពីរអ្នកហ្នឹងយើងចូលគ្នាបានធ្វើជាមួយគ្នាបានយើង live ទៀតហ្នឹងហើយអូនជំរាបសួរបងមង្គលដោយបងបញ្ជាក់ចឹងណាពួកបងអត់មានបញ្ហាអីតំណាក់តំណងជាស្នេហាក៏អត់មានយើងជានិយាយចំយើងអ្នកធ្វើការមួយគ្នាអញ្ចឹងណាអូនណាដូចដែលបងធ្លាប់បាន live បកស្រាយតាំងពីដើមមកហើយ ឲ្យបងប្អូនយល់ច្រឡំថាអញ្ចេះថាអញ្ចោះពួកយើងតែពីរនាក់បានបកស្រាយរៀងរៀងខ្លួនអស់ហើយហើយពួកយើងតែពីរនាក់គ្រាន់តែជាអ្នកស្គាល់គ្នាធ្វើការងារមួយគ្នាកន្លងមកដោយបងប្អូនឃើញទៅថាអឺពេញចិត្តពេញថ្លើមចង់ឲ្យចាប់ដៃគូជីវិតអីអញ្ចឹងចុះអាហ្នឹងអាស្រ័យលើបងប្អូនទាំងអស់គ្នាទេប៉ុន្តែយើងខ្ញុំតែពីរនាក់គឺអត់មានតំណតំណងអីលើសពីអ្នកធ្វើការរួមអាជីពអីជាមួយនឹងគ្នាទេរៀបការឆាប់ឆាប់ទៅខាងស្រីចាំ បាទបង បងអង្គលសង្ហាទាំងព្រមធ្វើបុណ្យដាក់អីបងអឺបងអត់បានចាំថាបងបានដាក់អីខ្លះទេប៉ុន្តែគាត់ថាបងចូលចិត្តធ្វើបុណ្យអ្នកចង់កើតមកស្អាតត្រូវធ្វើបុណ្យចែកទានជាខោអាវនិងរៀនរស់នៅស្អាតរៀនសម្អាតខ្លួនបានស្អាតត្រូវអត់និយាយអញ្ចឹងពូអឺត្រូវហើយទីត្រូវហើយក្មួយក្មួយទីអើយត្រូវហើយបងសួរតាមត្រង់ពេលដែលបងរត់ផុសរូបបងដែលឃើញអត់ បង friend មួយគ្នាតើអូនបង friend មួយគ្នាតាបង friend មួយគ្នាតាគឺថាដាណាការជាមួយប្អូនអង្គលឆ្នាំ2023ចុះសុំចុំចង់ឲ្យអូន live ជាមួយអូនរត់ដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងណាថាបើមានការងារអីត្រូវគ្នាឬតែតម្លៃដែលគេចរចាពួកយើងត្រូវគ្នាយើងអាចយើងមិនមែនអាចទេយើងធ្វើការមួយគ្នាបានជាធម្មតាតែបងពួកពួកយើងអត់មានអត់មានអត់មានដូចជាអត់មានភាពរកម្មរកអីជាមួយនឹងគ្នាឆ្លោះគ្នាទេអត់ទេណាបងប្អូនអរគ្នាអត់ទេ ពួកយើងអត់មានឆ្លោះគ្នាអីទេពួកអីរាប់អានគ្នាធម្មតាធម្មតាដូចតែពីមុនហើយឥឡូវពីមុនហើយឥឡូវដូចគ្នាគ្រាន់ថាឥឡូវនេះខ្ញុំរវល់ធ្វើការតាក់ទងមួយនឹងខាង policy នេះឬក៏ខាងការងារផ្សេងទៅខ្ញុំអត់បានទៅ live ដូចពីមុនឲ្យបោះគាត់អីចឹងទេព្រោះអីពីមុនខ្ញុំតនេរៀងច្រើនឥឡូវខ្ញុំរវល់ច្រើនអញ្ចឹងខ្ញុំអត់បានទទួលការងារពួកខ្ញុំរវល់ដែរតែបើសិនជាថាឆ្លោះគ្នាឯងអត់ដែលឃើញ live អត់ទេពួកខ្ញុំអត់មានឆ្លោះគ្នាទេ ហើយការងារដតីដែលគេតាក់ទងមួយខ្ញុំហើយនឹងគាត់បើគេតាក់ទងមកខ្ញុំធ្វើពួកខ្ញុំធ្វើបានធម្មតាព្រោះពួកខ្ញុំអត់មានអត់មានឆ្លោះគ្នាអត់មានអីទេរាប់អានគ្នាធម្មតាដូចតែពីមុនដែរហ្នឹងមែនទេមកពីស្អាតស្រាប់អឺអ្នកណាកើតមកស្អាតស្រាប់នោះបងអើយតើតើមានការខិតខំប្រឹងប្រែងធ្វើនេះធ្វើនោះឬក៏ និយាយចំទៅអាអាធម្មជាតិរបស់យើងកើតមកវាគេថា nobody perfect ឯណាគ្មានអ្នកណាល្អឥតខ្ចោះអញ្ចឹងទៅយើងមានចំណុចខ្វះខាតអីឬក៏យើងចង់បានអីសម័យឥឡូវស្រួលចង់ងាប់ណាចាណាថានៅពូមង្គលគ្រប់ដង្ហើមចេញចូលចេះតែថាអើយចេះតែថាមង្គលដល់ណាឆាប់ការតែខ្ញុំការខ្ញុំហៅ fan fan ចូលរួមទាំងអស់គ្នាគឺល្បីថាមង្គលរៀបការមួយទៀតអឺអូយបើខ្ញុំរៀបការមែនល្បីពេញហ្នឹងឯងបងល្បីពេញហ្នឹងឯងស្អាតបងអរគុណបងអង្គលសាច់ដុំសាហាវសាច់ដុំខ្ញុំស្រកអស់ហើយហ្នឹងនៅសល់បន្តិចបន្តិចហ្នឹងខ្ញុំហាត់ខានហាត់ខានឲ្យណាមួយខ្ញុំអត់ប្រើប្រូតេអ៊ីនទៀតខ្ញុំអត់ប្រើប្រូតេអ៊ីនអញ្ចឹងធ្វើឲ្យស្បែកខ្ញុំអស្បែកធ្វើឲ្យសាច់ខ្ញុំហ្នឹងឲ្យវាស្រកបើគេប្រើប្រូតេអ៊ីនទោះបីគេអត់ហាត់3 4ថ្ងៃក៏សាច់គេនៅរឹងនៅមាំដែរប៉ុន្តែខ្ញុំអត់ប្រើប្រូតេអ៊ីនអញ្ចឹងទៅដល់អត់ប្រើប្រូតេអ៊ីនវាអត់ហាត់ត2 3ថ្ងៃអីសាច់យើងស្រកឡើងទុនអត់ហ៊ានប្រើប្រូតេអ៊ីនទេខ្ញុំអត់ហ៊ានប្រើប្រូតេអ៊ីនទេញ៉ាំទៅខ្លាចលោវាប៉ះពាល់ដល់កលៀនឬក៏ធ្វើឲ្យខ្សោយកលៀនឬក៏ប៉ះពាល់អីដល់ថ្ងៃក្រោយវេទនាមកស្អាតតែមួយផ្លែតថ្ងៃក្រោយឡើងចូលពេទ្យរហូតចប់អញ្ចឹងខ្ជិលខ្ញុំញ៉ាំអាហារធម្មតាធម្មតាធម្មតាមានកម្លាំងទៅហាត់អត់កម្លាំងក៏អត់ទៅធ្វើមិនទេឡាយជាមួយចាយម្ដងទៅពូបាទចាំមើលមានឱកាសសិនណាបងចាំអឺអូនចាំមើលមានឱកាសសិនស្អាតណាស់អូនបាទអរគុណបងមិញស៊ីចាយដល់ណាឡាយដែរអូចាយកំពុងឡាយដែរចែកដនដែរខ្ញុំភាកច្រើនឲ្យតឡាយចាំម៉ោងចាយឡាយដែរម៉ោងមួយគ្នាសូមសួរមួយអូនអាយុប្រហែលហើយអឺបងទាញមើលបងខ្ញុំអាយុប្រហែលប៉ុន្មានហើយបងបងអាយុ32អត់ត្រូវទេទៀតអត់ត្រូវទេ34អត់ដឹងទេអាយុច្រើនហើយខ្ញុំមិនមែនតិចទេអាយុច្រើនណាស់ហើយខ្ញុំបងលើក្មេងណាស់បញ្ជោណាបញ្ជោបងទេណាងណាងបញ្ជោសុតបងចង់ឃើញអូនរៀបការឆាប់ឆាប់បាទបងពេលខ្ញុំការខ្ញុំជើញបងបងចូលរួមអត់បងចូលរួមអត់ជូត idol អរគុណពេលហៅខ្ញុំផង idol ខ្ញុំពេលការហៅខ្ញុំផងណាបងខ្ញុំ follow I follow តែអត់មកនឹងទៅវាយដល់ផ្ទះហើយអ្នកដែលថាអត់ហៅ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 ដល់ពេលនេះអត់មកអានអូមនុស្សយើងទោះបីយើងរៀបការជាមួយអ្នកណាកើតមកជាកូនប្រុសកូនស្រីនៅតែជាកូនរបស់យើងយើងអាចកំណត់ថាតើកូនស្រីឬក៏កូនប្រុសបាទយើងឲ្យធ្វើនេះធ្វើនោះឬក៏ត្រយើងស្រឡាញ់អញ្ចឹងណាគឺកូនយើងទាំងអស់ហ្នឹងកើតមកប្រុសស្រីយើងត្រូវតែស្រឡាញ់ដូចគ្នាគាត់ថាចិត្តដែលយើងចង់បានចង់បានណាជាងអត់ដឹងប៉ុន្តែកើតមកត្រូវតែទទួលរ៉ាប់រងក្នុងការចិញ្ចឹមអីបាច់គាត់ហើយកុំស្ដាប់មាត់មនុស្សអត់មានសិលធម៌វានិយាយឲ្យគេឈឺចាប់ពិតជាបាបកម្មណាស់អរគុណបាទអរគុណលោកពូអរគុណលោកពូតាមដានរឿងពូដោយរឿងកូរ៉េបាទនៅមានមានទៀតមានទៀតមានទៀតស្អាតបងអរគុណសុំមើលរៀងបងខ្ញុំមិនមានសុំមើលរៀងវិញអញ្ចឹងនេះមើលនេះមើលដល់ណាដែលបើកូនប្រុសកូនស្រឡាញ់ទៅបានកូនស្រីណាស្រឡាញ់អឺណាគេបែងចែកចឹងទេគេអត់បែងចែកចឹងទេពូមង្គលដែរហៅចែកដល់ណាអូនអូនដែរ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 សុខសប្បាយអត់បងសុខសប្បាយធម្មតាខ្ញុំសុខសប្បាយធម្មតាចុះអ្នកសួរសុខសប្បាយអត់ស្រឡាញ់ក្បាលពោះបងមង្គលដែលឃើញក្បាលពោះខ្ញុំពីកាម៉ាក់ខ្ញុំចូលចិត្តបងណាអរគុណណាងណាងចូលណាងណាចូលចិត្តបងហើយពេលហៅពេលដល់ថ្ងៃការហៅខ្ញុំផងលក់ផលិតផលដល់ណាអូកុំភ័យតកាហៅហើយតកាហៅហើយ idol បាទសង្ហាបងអរគុណបងអង្គលគីឡូម៉ានអឺខ្ញុំ1ម៉ែត្រ82ខ្ញុំ1ម៉ែត្រ82គីឡូខ្ញុំ84 83 84ពេលខ្លះលោតដល់85តែខ្ញុំអត់អាចឲ្យស្រកជាងនឹងបានទេខ្ញុំត្រូវតែយកខ្ទង់គីឡូប៉ុណ្ណឹងឬក៏ឡើងតិចទៀតពួកអីខ្ញុំចង់បានរៀងមៀតជាងនឹងតិចទៀតពួកអីខ្ញុំបើរវល់ខ្ញុំអត់បានទៅហាត់អញ្ចឹងទៅវាស្រកសាច់អញ្ចឹងកុំឲ្យដល់យើងរៀងធំជាងនឹងតិចទៀតស្រកទៅក៏នៅតែអែមតែដល់យើងស្គមយើងអត់ហាត់ទៀតកាន់តែស្គមទៀតអានឹងពាក់អាវខ្ញុំពាក់អាវអាលងអាលងពេកអត់សូវស្អាតជូនពរអូនចាប់ការអរគុណបង ចង់លឺពីពូមង្គលថាស្រឡាញ់អូនដាណាពេញបេះដូងអឺណាគេមកប្រាប់ក្នុងការ live អញ្ចឹងតតថ្ងៃពិសេសអូច្រឡំតថ្ងៃពិសេសញ៉ាំបាយនៅពូញ៉ាំហើយអូនមកញ៉ាំហើយម៉ោង7:30ញ៉ាំបាយញ៉ាំហ្នឹងឆាទ្រូងមាន់ជាមួយនឹងពងមាន់ឆាទ្រូងមាន់ហើយនឹងពងមាន់ពួកអីញ៉ាំហ្នឹងហាត់ប្រានយកសាច់ដើមទ្រូងញ៉ាំទ្រូងបានទេណាបងប្អូនហេហេលយឯលយឯខ្ញុំញាក់ទ្រូងបានសងខាងអញ្ចឹងណាណាគេអាចធ្វើបានទេ ពូមង្គលចិត្តបានប្រពន្ធហើយមិនដឹងចង់សុំបងថតដែរតែខ្លាចមិនឲ្យថតខ្ញុំចង់និយាយតាក់ទងមួយបងប្អូនដែលជួបនៅខាងក្រៅគាត់ចង់សុំថតហើយថាអត់ឲ្យថតណាគេក៏ដាច់ចិត្តដល់ថ្នាក់ហ្នឹងឃើញបងប្អូនស្រឡាញ់ចូលចិត្តណាខ្ញុំមិនថាខ្ញុំមិនថាគេអ្នកសិល្បៈឬក៏បុគ្គលណាដែលគេចូលចិត្តថតជាមួយសុំថតអីចឹងគាត់គាត់សប្បាយចិត្តណានៅពេលដែលឃើញបងប្អូនទាំងអស់គ្នាស្រឡាញ់ចូលចិត្តពួកគាត់ឬក៏ខ្ញុំនេះខ្ញុំក៏ខ្ញុំក៏សប្បាយចិត្តដូចគ្នាដែលឃើញបងប្អូនសុំថតស្រឡាញ់ហើយគាត់ស្វាគមន៍យើងគាត់ហៅយើងអ្នកខ្លះគាត់ហៅយើង idol idol យើងមានមោទនភាពយើងសប្បាយចិត្តណាអញ្ចឹងកុំខ្លាចអីនៅឃើញក្រៅឲ្យតែស្គាល់ហៅទៅឬក៏សុំទៅខ្ញុំក៏សប្បាយចិត្តក្នុងការថតជាមួយនឹងបងប្អូនដូចគ្នាខ្ញុំសប្បាយចិត្តដូចគ្នាកុំខ្លាចកុំអៀន។